មានចម្ងល់ទេថាហេតុអីបានជាជំងឺផ្ដាសាយច្រើនតែវារីករាលដាលនៅក្នុងរដូវរងាហើយហេតុអីបានជានៅក្នុងរដូវក្តៅមិនសូវមានផ្ដាសាយដែរប៉ុន្តែផ្ដាសាយធំហ្នឹងមិនសូវជាមានទេភាគច្រើនគឺមានតែផ្ដាសាយធម្មតាផ្ដាសាយតូចអីចឹងណាហ្នឹងហើយចំពោះផ្ដាសាយធំច្រើនតែក្នុងរដូវរងាដូច្នេះបងប្អូនមានឆ្ងល់ទេហេតុអីបានជារងាខែរងាខែក្តឹកយើងមានផ្ដាសាយធំនឹងមកទន្ទ្រានរករៀនយើងមានប្រធានបទមួយដែលតកតងទៅនឹងជំងឺផ្ដាសាយធំដោយយោងទៅលើការសំណុំពររបស់ប្រិមិត្តជាច្រើនដែលបានផ្ញើជា Messenger មកសំណុំពរក្នុងការលើកយកនៅប្រធានបទនេះដើម្បីមកធ្វើការបកបង្ហាញជូនប្រិមិត្តពីព្រោះថានៅអូស្ត្រាលីយើងនេះកំពុងតែឈានចូលរដូវរងាហើយជំងឺផ្ដាសាយធំនេះគឺបានកំពុងតែវាលុកយ៉ាងខ្លាំងនៅទីក្រុងជាពិសេសគឺទីក្រុងម៉ែលប៊នយើងហ្នឹងគឺថាមានអ្នកផ្ដាសាយធំហ្នឹងគឺច្រើនមែនទែនហ្នឹងហើយប៉ុន្តែចំពោះបងប្អូននៅស្រុកខ្មែរប្រហែលជាគាត់មិនតន់ទេព្រោះថាលើខាងនោះកំពុងតែក្តៅហ្នឹងហើយដូច្នេះយោងតាមសំណងពរនេះខ្ញុំបាទលីងមិញតែមានកិត្តិយសក្នុងការលើកយកនៅប្រធានបទនេះដើម្បីយកមកបកស្រាយបង្ហាញជូនបងប្អូនចែករំលែកនិងឲ្យសង្ឃឹមថាក្រោយពីធ្វើការបកបង្ហាញរបស់ខ្ញុំនេះខ្ញុំសង្ឃឹមថាបងប្អូនបានយល់កាន់តែច្បាស់អំពីជំងឺផ្ដាសាយហ្នឹងហើយដែលយើងនិយាយធម្មតាផ្ដាសាយប៉ុន្តែផ្ដាសាយហ្នឹងយើងចែកចេញជា2ប្រភេទមួយគឺហៅផ្ដាសាយធំជាមួយនឹងមួយទៀតគឺថាផ្ដាសាយធម្មតាហ្នឹងហើយផ្ដាសាយធំហ្នឹងគឺជាផ្ដាសាយដែលប្រធានបទយប់នេះដែលយើងលើកយកមកនិយាយនេះគឺថាផ្ដាសាយធំដែលភាសាអង់គ្លេសគេច្រើនតែហៅថា flu ដែលគឺជាប្រភេទផ្ដាសាយធំដែលបង្កឡើងដោយ virus មួយយ៉ាងដែលគេហៅថា influenza ដែលអសរកាត់គេហៅថា flu ហ្នឹងហើយប្រភេទ virus influenza ហ្នឹងដែលធ្វើឲ្យយើងកើតជាជំងឺផ្ដាសាយធំហើយជំងឺនេះធាតុពិតទៅគឺថាមានហានិភ័យគ្រោះថ្នាក់ខ្លាំងចំពោះដែលបងប្អូនដែលជាពិសេសបងប្អូនដែលមានគេថាជំងឺរ៉ាំរ៉ៃប្រចាំកាយឬក៏ទារកដែលនៅក្រោមអាយុ6ខែគឺស្ថិតនៅក្នុងគេថាហានិភ័យបើសិនជាមានជំងឺផ្ដាសាយធំនឹងរោគរៀននិងមានហានិភ័យធំដូច្នេះដើម្បីជាការចាប់ផ្ដើមខ្ញុំបាទចង់មិនឲ្យវែងឆ្ងាយចង់នាំបងប្អូនឲ្យស្គាល់អំពីថាតើមេរោគផ្ដាសាយហ្នឹងប្រភេទ virus ផ្ដាសាយហ្នឹងវាមានលក្ខណៈយ៉ាងម៉េចហើយហេតុអ្វីបានជាជំងឺផ្ដាសាយហ្នឹងវាច្រើនតែកើតឡើងនៅរដូវត្រជាក់រដូវរងាដូចជានៅបើសិនជានៅស្រុកខ្មែរយើងនៅក្នុងរដូវដែលគេថាខ្យល់បក់ពីជើងមកអញ្ចឹងគឺថាផ្ដាសាយនេះគឺថាច្រើនណាស់រដូវត្រជាក់ខែក្តឹកស្រុកយើងប៉ុន្តែនៅចំពោះនៅអូស្ត្រាលីនេះឲ្យតែដល់ខែចាប់ដើមដល់ខែរងាគឺថារដ្ឋាភិបាលបានរៀបចំនៅវ៉ាក់សាំងជាច្រើនដើម្បីធ្វើការទប់ទល់ជាមួយនឹងជំងឺផ្ដាសាយធំហ្នឹងដូច្នេះហេតុអីបងប្អូនមួយចំនួនតែងតែមានចម្ងល់ទេថាហេតុអីបានជាជំងឺផ្ដាសាយច្រើនតែវារីករាលដាលនៅក្នុងរដូវរងាហើយហេតុអីបានជានៅក្នុងរដូវក្តៅមិនសូវមានផ្ដាសាយដែរប៉ុន្តែផ្ដាសាយធំហ្នឹងមិនសូវជាមានទេភាគច្រើនគឺមានតែផ្ដាសាយធម្មតាផ្ដាសាយតូចអីចឹងណាហ្នឹងហើយចំពោះផ្ដាសាយធំច្រើនតែក្នុងរដូវរងាដូច្នេះបងប្អូនមានឆ្ងល់ទេហេតុអីបានជារងាខែរងាខែក្តឹកយើងមានផ្ដាសាយធំនឹងមកទន្ទ្រានរករៀនខ្ញុំក៏សូមលើកយក
ជូនបងប្អូនឲ្យដឹងអំពីមូលហេតុដូច្នេះជំងឺប្រភេទ virus ដែលបង្កឡើងជាជំងឺផ្ដាសាយហ្នឹងមាន2ប្រភេទមួយគេហៅថា influenza ដែលជាប្រភេទ virus ដែលធ្វើឲ្យយើងមានជំងឺផ្ដាសាយធំហើយចំពោះ virus មួយយ៉ាងទៀតដែលមានប្រពួករបស់វាដែលកើតចេញមកពីគេថាគ្រួសាររបស់វាផ្សេងដែលគេហៅថា rhinovirus ប្រភេទ rhinovirus ហ្នឹងគឺជាប្រភេទ virus មួយយ៉ាងវាធ្វើឲ្យយើងផ្ដាសាយដែរប៉ុន្តែវាមិនធ្ងន់ធ្ងរដូចជា influenza influenza ហ្នឹងដែលធ្វើឲ្យយើងមានជំងឺផ្ដាសាយធំដូច្នេះបងប្អូនត្រូវបែងចែកឲ្យដឹងឲ្យថាផ្ដាសាយយើងមាន2ប្រភេទពីរប្រភេទផ្ដាសាយធំជាមួយផ្ដាសាយតូចអាហ្នឹងចំពោះភាសាខ្មែរយើងយើងនិយាយចឹងណាហ្នឹងហើយចំពោះផ្ដាសាយធំគឺ influenza ចំពោះផ្ដាសាយតូចគឺវាមកពីប្រពោះ rhinovirus ដែលប្រភេទ rhinovirus ហ្នឹងគឺថាវាមានខ្សែស្រឡាយរបស់វាវាមានច្រើនរាប់ចូលសឹងទៅដល់100ប្រភេទនៃ virus ដែលធ្វើឲ្យយើងផ្ដាសាយតូចធម្មតាយើងហ្នឹងនឹងដូច្នេះបន្តិចទៀតខ្ញុំនឹងបកស្រាយថាតើវារោគសញ្ញាវាយ៉ាងម៉េចយ៉ាងម៉េចខ្លះប៉ុន្តែជាដំបូងខ្ញុំគ្រាន់តែចង់ជូនបងប្អូនឲ្យយល់អំពីថាតើហេតុអីបានជាជំងឺផ្ដាសាយធំច្រើនតែវាយលុកនៅក្នុងរដូវរងាគឺថាវាមានចំណុចពិសេសខ្លាំងនេះដូច្នេះសូមបងប្អូនចាំឲ្យស្វែងយល់ទាំងអស់គ្នាហើយយើងនឹងអាចដឹងថាមេរោគនឹងវាធ្វើមកលើរាងកាយរបស់យើងតាមវិធីណាហើយយើងអាចការពារតាមវិធីណាហ្នឹងហើយចំណុចពិសេសរបស់ influenza ហ្នឹងគឺជាប្រភេទ virus មួយយ៉ាងដែលមានការវិវត្តតាំងពីអ្នកវិទ្យាសាស្ត្រដែលបានស្រាវជ្រាវបានឃើញជួបប្រទះតាំងពីឆ្នាំ1917ដែលជាលើកដំបូងដែលធ្វើឲ្យគេហៅថាមេរោគផ្ដាសាយហ្នឹងគឺថាសម្លាប់ប្រជាជននៅជាពិសេសគឺនៅប៉ៃអឺរ៉ុបកាលពីឆ្នាំ2017ហ្នឹងគឺស្លាប់រហូតដល់50លានអ្នកនៅលើពិភពលោកយើងហ្នឹងជាពិសេសគឺនៅប៉ៃអឺរ៉ុបដែលជាប្រភេទផ្ដាសាយធំហ្នឹងដូច្នេះតាំងពីឆ្នាំហ្នឹងរហូតមកដល់ហ្នឹងការវិវត្តរបស់ប្រភេទ virus ហ្នឹងវាបានបំលែងខ្លួនជាច្រើនដង5ដងដែលធ្វើឲ្យបំលែងខ្លួនជាបាន5ដងដែលធ្វើឲ្យគេហៅថាវារីកត្បាតធំធំធំនៅលើពិភពលោកយើងហ្នឹងដូច្នេះនៅមកដល់ពេលបច្ចុប្បន្ននេះគឺវានៅគេហៅ influenza ហ្នឹងគឺវានៅតែវិវត្តដដែលនឹងវាដូច្នេះចំណុចពិសេសរបស់ផ្ដាសាយធំហ្នឹងហេតុអីបានវាក៏កើតឡើងនៅក្នុងរដូវត្រជាក់ដោយសារវាឆ្លាតប្រភេទ virus ប្រភេទហ្នឹងគឺជាប្រភេទ virus ដែលវាឆ្លាតនៅពេលដែលធម្មតាគឺ virus ហ្នឹងគឺវាមាននៅពេញក្នុងមួយឆ្នាំទល់មួយឆ្នាំគឺវាមាននៅលើភពផែនដីរបស់យើងធម្មតាទេប៉ុន្តែចំណុចពិសេសរបស់វាត្រង់ថានៅក្នុងរដូវរងារដូវត្រជាក់ពេលណាដែលអាកាសធាតុត្រជាក់ប្រភេទ virus ហ្នឹងវាមានគេថាអាវក្រោះរបស់វាអាវក្រោះរបស់វាហ្នឹងដើម្បីការពារខ្លួនរបស់វាគឺថាប្រភេទ virus ហ្នឹងស្រៀងគ្នាជាមួយនឹង virus covid ដែរព្រោះវាក្នុង family តែមួយទេហ្នឹងហើយដូច្នេះវាមានចំណុចពិសេសរបស់វានៅក្នុងរដូវរងារពេលណាដែលសីតុណ្ហភាពចុះក្រោមត្រជាក់ហ្នឹងគឺថាដល់រដូវត្រជាក់ហ្នឹងគឺថាអូតូម៉ាទិកប្រភេទ virus ហ្នឹងវាបង្កើតនៅស្រទាប់គេហៅថាអាវក្រោះការពារខ្លួនវានេះហើយដែលជាមូលហេតុធ្វើឲ្យពេលដែលយើងធម្មតាពេលដែលយើងហិតឬក៏ស្រូបយកនៅ virus ចូលក្នុងខ្លួនយើងជាតិប្រឆាំងអង់ទីកោរបស់យើងហ្នឹងយើងសម្លាប់ប្រភេទ virus នឹងបានភ្លាមភ្លាមដូច្នេះវាមិនអាចទន្ទ្រានមកលើរាងកាយរបស់យើងបានទេប៉ុន្តែដោយសារយើងអត់ដឹង
ប្រព័ន្ធការពាររបស់យើងវាធ្វើការដោយស្ងាត់ស្ងៀមប៉ុន្តែដោយសារការវិវត្តនៃប្រភេទ influenza ហ្នឹងវាចេះវិវត្តឲ្យតខែរងាវាចាប់ផ្ដើមវាបង្កើតនៅអាក្រោះរបស់វាគឺមួយស្ទប់ជុំវិញខ្លួនរបស់វាហ្នឹងដូច្នេះកាលណាវាមានអាក្រោះហ្នឹងពេលដែលយើងបឺតចូលប្រភេទ virus ចូលមកក្នុងខ្លួនយើងប្រព័ន្ធការពាររបស់យើងហ្នឹងមិនអាចសម្លាប់ virus ហ្នឹងបានគឺមូលហេតុអីគឺដោយសារវាមានអាក្រោះរបស់វាដែលជាស្ទប់មួយនៅខាងក្រៅនេះគឺជាការរកឃើញរបស់អ្នកវិទ្យាសាស្ត្រផ្នែកវិទ្យាសាស្ត្រផ្នែកមន្ទីរពិសោធន៍របស់សហរដ្ឋអាមេរិកគេបានរកឃើញថាប្រភេទ virus ហ្នឹងគឺថាវាអញ្ចឹងគឺថាវាចេះបំលែងខ្លួនធ្វើជាអាក្រោះដើម្បីស្រោបជុំវិញខ្លួនរបស់វាពេលដែលរាងកាយរបស់យើងស្រូបចូលទៅគឺថាអង្គតិកររបស់យើងមិនអាចសម្លាប់វាបានទេដូច្នេះវាអាចចូលទៅក្នុងខ្លួនរបស់យើងក្នុងប្រព័ន្ធផ្លូវដង្ហើមរបស់យើងហើយស្ទប់អាក្រោះរបស់វានឹងប្រៀបបានដូចជាស្ទប់ឆូកូឡាតដែលស្ករឆូកូឡាតដែលនៅខាងក្នុងវាមានសណ្ដែកដីប្រៀបបានដូចជា virus នៅខាងក្នុងហើយស្ទប់អាក្រោះរបស់វាប្រៀបបានដូចជាឆូកូឡាតដែលនៅរុំព័ទ្ធជុំវិញរាងកាយរបស់វានឹងពេលដែលចូលក្នុងខ្លួនយើងជួបនៅសីតុណ្ហភាពរបស់សរីរាង្គកាយរបស់យើងនឹងធ្វើឲ្យអាស្ទប់ខាងក្រៅរបស់វានឹងគឺរលាយដូចជាយើងបៀមស្ករក្រមឆូកូឡាតអញ្ចឹងដូច្នេះពេលដែល virus វាចូលទៅក្នុងខ្លួនយើងវាឆ្លងកាត់កន្លែងប្រព័ន្ធការពារយើងវាមិនអាចសម្លាប់វាបានព្រោះវាមានស្ទប់ការពារដល់តែវាចូលសុបទៅដល់ក្នុងប្រព័ន្ធដង្ហើមយើងស្ទប់នឹងវាចាប់បានរលាយដល់រលាយហើយបានជា virus នឹងវាចាប់ដើមធ្វើការវាលុកមកលើរាងកាយរបស់យើងនេះហើយដែលជាដើមចមចំណុចពិសេសរបស់វាគឺថាឲ្យតែរដូវត្រជាក់គឺថាវាបង្កើតនៅអាវរងារបស់វាដោយសារវាមានអាវរងារអាវក្រោះនឹងហើយដែលវាធ្វើជាឱកាសមួយធ្វើឲ្យប្រព័ន្ធការពាររបស់យើងមិនអាចសម្លាប់វាបាននឹងហើយដែលជាដើមចមហេតុអីបានជាជំងឺផ្ដាសាយធំច្រើនតែកើតឡើងនៅរដូវរងារនឹងហើយដោយសារមូលហេតុប្រភេទ influenza ហ្នឹងវាឆ្លាតវាមានប្រភេទអាវក្រោះរបស់វាហ្នឹងដូច្នេះវាមានមូលហេតុដែលចម្បងរបស់វាគឺ2ប្រភេទ2មូលហេតុចម្បងទី1ដោយសារវាមានអាក្រោះទី2នៅពេលដែលរដូវរងាសរីរាង្គរបស់យើងប្រព័ន្ធការពារខ្លួនរបស់យើងអង្គតិកររបស់ខ្លួនរាងកាយរបស់យើងកាលណាដែលសីតុណ្ហភាពចុះក្រោម33ដឺក្រេក្នុងសរីរាង្គរបស់យើងបានន័យថាពេលដែលរដូវត្រជាក់ធ្វើឲ្យរាងកាយរបស់យើងនឹងវាមិនរក្សាបានកម្ដៅរហូតទៅ36ឬក៏37អង្សាពេលហ្នឹងរាងកាយរបស់យើងវាត្រជាក់ពេលដែលត្រជាក់ប្រព័ន្ធការពារតាមអ្នកវិទ្យាសាស្ត្រផ្នែកប្រព័ន្ធការពារគេបានស្រាវជ្រាវថាពេលដែលរាងកាយរបស់យើងមិនគ្រប់នៅកម្ដៅ37អង្សាធ្វើឲ្យប្រព័ន្ធការពាររបស់យើងហ្នឹងវាចុះខ្សោយដូច្នេះក្នុងពេលហ្នឹងដល់ពេលដែលយើងខែរដូវរងាសរីរាង្គរបស់យើងប្រព័ន្ធការពាររបស់យើងហ្នឹងចាប់ផ្ដើមចុះខ្សោយហើយដោយសារអីអាកាសធាតុត្រជាក់ហ្នឹងទី1គឺថាវាមកពីខាងក្រៅទី2ដោយសារដង្ហើមរបស់យើងបឺតនៅចំហាយត្រជាក់ចូលមកក្នុងរាងកាយរបស់យើងធ្វើឲ្យប្រព័ន្ធការពាររបស់យើងហ្នឹងកាន់ថយទៅថមថយចុះនឹងហើយដែលជាមូលហេតុដែលធ្វើឲ្យជំងឺផ្ដាសាយធំហ្នឹងវាកើតទន្ទ្រានខ្លាំងនៅក្នុងរដូវរងាហ្នឹងដូច្នេះប្រព័ន្ធការពារជាមួយនឹង virus influenza ហ្នឹងវាមានប្រដាប់ការពាររបស់វាឲ្យគ្រប់របស់វាបូករួមជាមួយនឹងពេលណាសរីរាង្គរបស់យើងពេលណាក្នុងរដូវត្រជាក់យើងមិនសូវមានឱកាសដើម្បីទៅជួបនៅពន្លឺព្រះអាទិត្យពន្លឺថ្ងៃ
ធ្វើឲ្យសរីរាង្គរបស់យើងប្រព័ន្ធការពាររបស់យើងនឹងក៏កាន់តែវាថយចុះដែររដូវរងាយើងច្រើនតែពាក់សម្លៀកបំពាក់ច្រើនជាន់យើងអត់មានត្រូវកម្ដៅថ្ងៃយើងត្រូវចាំថាពន្លឺព្រះអាទិត្យដែលធ្វើឲ្យយើងទទួលបាននៅវីតាមីន D វីតាមីន D នឹងជាប្រភពមួយដែលធ្វើឲ្យប្រព័ន្ធការពាររបស់យើងនឹងខ្លាំងដែរដូច្នេះវាបូករួមជាមួយនឹងមូលហេតុដែលបន្ទាប់បន្សំនឹងដែលធ្វើឲ្យប្រព័ន្ធការពាររបស់យើងនឹងវាធំថយចុះហើយជាឱកាសមួយដែលធ្វើឲ្យប្រភេទ flu នឹងមេរោគអវរនឹងវាមានឱកាសដើម្បីទន្ទ្រានមកលើរាងកាយរបស់យើងដូច្នេះមូលហេតុដែលយើងផ្ដាសាយគឺដោយសារអញ្ចឹងដោយសារវាប្រភេទ virus នឹងវាឆ្លាតវាមានប្រព័ន្ធការពារបូករួមជាមួយនឹងសរីរាង្គរបស់យើងមានបញ្ហានៅពេលរដូវត្រជាក់ហ្នឹងហើយដូច្នេះទាំងយើងទាំងគេបន្ទាប់បន្សំទៀតដោយសាររដូវរងាយើងអ្នកដែល exercise អ្នកដែលហាត់ប្រាណហាត់កីឡាគឺមិនសូវជាមានសកម្មភាពទេដោយសារវាត្រជាក់ពេលណាដែលយើងខ្វះនៅការលំហាត់ប្រាណនឹងហើយដែលជាដើមជមធ្វើឲ្យរាងកាយរបស់យើងខ្វះធម្មពលឈាមរត់អត់ស្រួលកាលណាឈាមរបស់យើងរត់ស្រោចស្រពលើរាងកាយរបស់យើងនឹងអត់បានគ្រប់គ្រាន់បានន័យថាប្រព័ន្ធការពាររបស់យើងនឹងក៏វាចុះខ្សោយទៅតាមនឹងដែរដោយសារប្រព័ន្ធការពារវាទៅលើរាងសរីរាង្គរបស់យើងបានវាអាស្រ័យទៅលើឈាមជាអ្នកដឹកជញ្ជូននៅអង្គតិកទាំងអស់ហ្នឹងដើម្បីទៅស្រោចស្រពនៅលើសរីរាង្គកាយរបស់យើងហើយនឹងហើយដែលជាដើមចំធ្វើឲ្យប្រព័ន្ធការពាររបស់យើងខ្លាំងប៉ុន្តែដល់ពេលយើងខ្វះនៅការអត់ហាត់ប្រាណ exercise ហ្នឹងក៏ធ្វើឲ្យឈាមរត់មិនសូវបានល្អហ្នឹងក៏ជាដើមចំបន្ទាប់មិនសមដែលធ្វើឲ្យយើងច្រើនកើតនៅជំងឺផ្ដាសាយធំហ្នឹងនៅក្នុងរដូវរងាបាទដូច្នេះសំណួរសួរថាតើធ្វើដូចម្តេចដើម្បីឲ្យយើងដឹងថាយើងមានជំងឺផ្ដាសាយធំឬក៏ជំងឺផ្ដាសាយតូចធ្វើយ៉ាងម៉េចដើម្បីឲ្យយើងបែងចែកថាផ្ដាសាយធំវាមានរោគសញ្ញាយ៉ាងម៉េចខ្លះហើយផ្ដាសាយតូចវាមានរោគសញ្ញាយ៉ាងម៉េចខ្លះធាតុពិតទៅរោគសញ្ញានៃជំងឺផ្ដាសាយធំវាស្ទើរតែដូចគ្នាជាមួយនឹងជំងឺកូវីដដូចនេះឯងវាស្រដៀងគ្នាយើងបែងចែកបានត្រង់តាចំណុចដែលយើងទៅធ្វើការពិសោធន៍ធ្វើតេស្តកូវីដបើសិនជាធ្វើតេស្តកូវីដទៅអត់ឃើញវិជ្ជមានទេអាហ្នឹងបានន័យថាយើងមានផ្ដាសាយធំហ្នឹងដោយសារនេះហើយដូច្នេះរោគសញ្ញាដែលរបស់ផ្ដាសាយធំហ្នឹងសឹងតែយើងទាំងអស់គ្នាបានដឹងគ្រប់គ្នាហើយខ្ញុំមិនបាច់រាយរាប់គួរបងប្អូនដឹងអាចដឹងដែរផ្ដាសាយធំហ្នឹងគឺចំណុចពិសេសរបស់វាគឺទី1វាធ្វើឲ្យយើងនឹងកម្ដៅខ្លួនយើងនឹងក្តៅខ្លាំងក្តៅឡើង39 38 39ជួនកាលទៅ40ដឺក្រេហ្នឹងណាសរីរាង្គរបស់យើងនឹងក្តៅខ្លាំងប៉ុន្តែចំពោះផ្ដាសាយតូចគឺថាវាអត់សូវឲ្យខ្លួនកម្ដៅរបស់យើងហ្នឹងគឺថាមិនសូវក្តៅទេគ្រាន់តែស្ទិញស្ទិញតិចៗទេណាដូច្នេះបងប្អូនអាចយើងអាចបែងចែកដោយខ្លួនយើងតាមរយៈដែលទី1គឺថារោគសញ្ញានៃកម្ដៅហ្នឹងគឺថាធ្វើឲ្យភេទផ្ដាសាយធំហ្នឹងធ្វើឲ្យអញ្ចឹងបានយើងហៅថាជំងឺគ្រុនណាគ្រុនផ្ដាសាយគឺពេលដែលយើងកើតផ្ដាសាយហ្នឹងគឺសរីរាង្គរបស់យើងហ្នឹងវាឡើងកម្ដៅខ្លាំងធ្វើឲ្យយើងញាក់ញ័រឈឺគ្រុនហ្នឹងហើយគ្រុនហ្នឹងដោយសារញាក់ញ័រហ្នឹងដោយសាររាងកាយរបស់យើងវាក្តៅពេកធ្វើឲ្យរាងកាយរបស់យើងញ័រដើម្បីជួយបញ្ចេញកម្ដៅចេញមកក្រៅហ្នឹងហើយដូច្នេះរោគសញ្ញាផ្ដាសាយធំហ្នឹងគឺអញ្ចឹងគឺថាវាក្តៅសីតុណ្ហភាពហ្នឹងវាក្តៅខ្លាំងហើយទី2រោគសញ្ញារួមមួយទៀតគឺថាធ្វើឲ្យយើងឈឺក្បាល
ចំពោះផ្ដាសាយធំនឹងធ្វើឲ្យយើងឈឺក្បាលឈឺក្បាលនឹងគឺថាឈឺក្បាលភាគច្រើនអ្នកដែលផ្ដាសាយធំគឺមានជុំឈឺក្បាលនឹងប៉ុន្តែចំពោះផ្ដាសាយតូចមិនសូវជាឈឺក្បាលទេហើយក្រំកម្ដៅក៏មិនចឹងមិនសូវក្តៅទេក្រំតែវាស្ទិញតិចតិចទេផ្ដាសាយធំគឺក្តៅរៀងខ្លាំងរួចហើយឈឺក្បាលបន្ទាប់មកទៀតសួរថាការក្តៅនឹងអាចរយៈពេលប្រមាណក្តៅនឹងបើធម្មតាផ្ដាសាយធំធម្មតានៅលើមនុស្សយើងធម្មតាប្រហែលជា3 2ទៅ3ថ្ងៃហ្នឹងដំបូងហ្នឹងគឺថាក្តៅខ្លាំងប៉ុន្តែចូលដល់ថ្ងៃទី4ទី5សីតុណ្ហភាពវាចាប់ផ្ដើមថយចុះបណ្ដាបណ្ដាហ្នឹងហើយរហូតទៅដល់មួយសប្ដាហ៍រាងកាយរបស់យើងហ្នឹងវានឹងត្រឡប់មកភាពដើមវិញបើមិនជាក្នុងលក្ខណៈដែលសរីរាង្គរបស់យើងហ្នឹងរឹងមាំធម្មតាវាមិនសូវជា open line ពេលវែងទេដូច្នេះចំពោះបងប្អូនដែលដូចជាអ្នកមានជំងឺគេថារ៉ាំរ៉ៃជំងឺប្រចាំកាយឬក៏អ្នកដែលមានអាយុពី65ឆ្នាំឡើងទៅដែលមានអាយុចាស់អាហ្នឹងការដែល recovery ឡើងវិញហ្នឹងគឺថាតិចយឺតជាងអ្នកដែលយើងនៅក្មេងហ្នឹងដូច្នេះរោគសញ្ញាហ្នឹងហើយមានអារម្មណ៍ថាហត់នឿយឈឺសាច់ដុំឈឺសាច់ដុំឈឺរាងកាយលើសរីរាង្គកាយយើងហ្នឹងគឺថាឈឺច្រើនចំពោះផ្ដាសាយតូចវាមិនសូវជាឈឺប្រហែលទេគឺថាមានការហត់នឿយបន្តិចបន្តួចប៉ុន្តែក្នុងរយៈពេលតែ2ទៅ3ថ្ងៃគឺថារោគសញ្ញាទាំងអស់ហ្នឹងវានឹងបាត់ហើយចំពោះផ្ដាសាយធំហ្នឹងធ្វើឲ្យយើងឈឺកភាគច្រើនគឺថាឈឺកធ្វើឲ្យយើងឈឺកនឹងលេបទឹកមាត់ឈឺហើយជាមួយនឹងឈឺកហើយចំពោះដែលផ្ដាសាយតូចវាមិនសូវជាឲ្យយើងឈឺកទេគ្រាន់តែផ្ដាសាយហៀសបោគឺថាទាំងពីរហ្នឹងហៀសស្បោដូចគ្នាវាមានលក្ខណៈក្តាស់ជាមួយនឹងហៀសស្បោដូចគ្នាដូច្នេះលក្ខណៈសម្គាល់រវាងផ្ដាសាយធំជាមួយនឹងផ្ដាសាយតូចហ្នឹងវាត្រង់ថាផ្ដាសាយតូចហ្នឹងវាឆាប់បាត់ទៅវិញជាមួយនឹងរោគសញ្ញាវាមិនសូវជាលេចធ្លោអីប្រមាណទេនឹងប៉ុន្តែចំពោះផ្ដាសាយធំធ្វើឲ្យយើងហ្នឹងគឺថាធូនធ្ងរបូករួមជាមួយនឹងក្អកក្អកគឺថាផ្ដាសាយធំហ្នឹងគឺថាធ្វើឲ្យយើងក្អកហ្នឹងហើយក្អកក្នុងដំណាក់កាលដំបូងមិនសូវជាក្អកទេចូលដល់ថ្ងៃទី3ទី4ទី5ធ្វើឲ្យយើងក្អកកាន់តែខ្លាំងហ្នឹងហើយបន្តមកបើសិនជារាងកាយរបស់យើងហ្នឹងរឹងមាំវានឹងថយចុះការក្អកហ្នឹងហ្នឹងហើយហើយដូច្នេះរោគសញ្ញាដូចជាខ្ញុំនិយាយទាំងអម្បាមាណហ្នឹងគឺថាយើងបងប្អូនតែងតែដឹងហើយប៉ុន្តែបងប្អូនមួយចំនួនគាត់តែចង់ដឹងថាសង្ស័យខ្លួនឯងថាតើខ្ញុំហ្នឹងកើតផ្ដាសាយហ្នឹងជាផ្ដាសាយតូចឬក៏ផ្ដាសាយធំហ្នឹងហើយអ្វីដែលយើងអាចបែងចែកបានថាតើផ្ដាសាយតូចឬក៏ផ្ដាសាយធំបានមានតែយើងទៅពិសោធន៍ហ្នឹងហើយយកទៅសម្បល់របស់យើងឬក៏អីហ្នឹងទៅពិសោធន៍នៅមន្ទីរពិសោធន៍ទើបយើងដឹងថាតើយើងកើតផ្ដាសាយប្រភេទមួយណាហ្នឹងហើយចំពោះដែលអ្វីដែលយើងដឹងគឺគ្រាន់តែរោគសញ្ញាមានការបែងចែកតែប៉ុណ្្នឹងទេហ្នឹងហើយយើងមិនអាច 100% ដឹងថាតើប្រភេទផ្ដាសាយរបស់យើងនឹងជាផ្ដាសាយធំឬក៏ផ្ដាសាយតូចទេហ្នឹងហើយដូច្នេះហើយសួរថាតើផ្ដាជំងឺផ្ដាសាយហ្នឹងវាមានហានិភ័យដល់អាយុជីវិតទេចម្លើយគឺថាមានចំពោះបងប្អូនដែលមានជំងឺរ៉ាំរ៉ៃឬក៏មានអាយុលើសពី60ឡើងទៅគឺថាមានហានិភ័យនឹងខ្លាយទៅជាអាចប៉ះពាល់ដល់អាយុជីវិតបើតាមស្ថិតិនៅអូស្ត្រាលីនេះគឺថាមួយឆ្នាំឆ្នាំរដូវផ្ដាសាយធំហ្នឹងគឺថាមានការស្លាប់ច្រើនណាស់ជាពិសេសគឺចាស់ចាស់នៅ nursing ហ្នឹងគឺថាគាត់
ប្រឈមនឹងជំងឺនឹងដូច្នេះមួយឆ្នាំមួយឆ្នាំអ្នកដែលមានអាយុចាស់នឹងគឺថាគាត់មានការព្រួយបារម្ភណាស់តែលើកទឹកចិត្តត្រូវតែចាក់វ៉ាក់សាំងមុនរដូវកាលនៃជំងឺផ្ដាសាយវីលុងដូច្នេះអ្នកដែលមានហានិភ័យខ្ពស់គឺអ្នកដែលមានជំងឺរ៉ាំរ៉ៃអ្នកដែលអាយុលើសពី65ឡើងទៅជាមួយនឹងទារកក្រោម6ខែទារកក្រោម6ខែបើសិនជាមានជំងឺផ្ដាសាយធំនឹងកើតឡើងគួរប្រឈមនឹងការហានិភ័យខ្ពស់ដែរដូច្នេះនឹងហើយជាមួយនឹងស្ត្រីមានផ្ទៃពោះនឹងអ្នកដែលមានហានិភ័យក្នុងការប្រឈមជាមួយនឹងជំងឺផ្ដាសាយហ្នឹងគឺស្ត្រីដែលកំពុងតែមានផ្ទៃពោះគឺថាប្រឈមអាចនឹងមានផលប៉ះពាល់ហើយការព្យាបាលក៏មានការប្រុងប្រយ័ត្នជាងអ្នកធម្មតាដែរនឹងហើយដូច្នេះអ្នកហានិភ័យគឺអ្នកហ្នឹងប៉ុន្តែចំពោះអ្នកដែលក្នុងវ័យកណ្ដាលអត់មានជំងឺរ៉ាំរ៉ៃអីទេជំងឺផ្ដាសាយធំហ្នឹងគឺច្រើនតែតែរយៈពេលមួយសប្ដាហ៍វានឹងត្រឡប់មកភាពដើមវិញប៉ុន្តែក្នុងករណីខ្លះក្រោយពី10ថ្ងៃក្រោយផ្ដាសាយបានទៅហើយប៉ុន្តែវានៅបន្សល់នៅធ្វើឲ្យយើងនឹងរោគសញ្ញាគេហៅថាវារំញោចវាលັດគេថាផលប៉ះពាល់នៅលើសួតរបស់យើងនឹងធ្វើឲ្យយើងខ្អកជុំកាលទៅផ្ដាសាយធំបានទៅហើយប៉ុន្តែវាបន្សល់នៅស្នាក់ស្នាមធ្វើឲ្យយើងខ្អករហូតទៅដល់រយៈពេល4សប្ដាហ៍5សប្ដាហ៍ក៏មិនទាន់បាត់ក៏មានដែរនឹងហើយប៉ុន្តែសួរថាខ្អកអញ្ចឹងតើវាមានផលអាក្រក់ផលប៉ះពាល់អីទេធម្មតាខ្អកអញ្ចឹងហើយវាមិនជាល្អទេវាដោយសារប៉ុន្តែវាមិនមែនជារឿងមួយដែលគួរឲ្យព្រួយបារម្ភទេខ្អកក្រោយពីផ្ដាសាយហ្នឹងគឺថារោគសញ្ញាទាំងអស់ហ្នឹងវាបាត់ទៅហើយវាឈប់ក្តៅវាឈប់ឈឺសាច់ដុំឈឺអីហើយប៉ុន្តែវានៅបន្សល់នៅការខ្អកហ្នឹងបងប្អូនគួរមិនគួរថាព្រួយបារម្ភច្រើនទេអាហ្នឹងគឺថាជាការបន្សល់ទុកនៅរបួសស្នាក់ស្នាមក្រោយពីផ្ដាសាយនឹងវាទៅបាត់ហ្នឹងហើយគេថាវានៅរំញោចនៅប្រព័ន្ធផ្លូវដង្ហើមរបស់យើងហ្នឹងហើយហើយសំណួរសួរថាតើជំងឺផ្ដាសាយហ្នឹងយើងគួរតែប្រើជំងឺប្រើថ្នាំផ្សះដើម្បីព្យាបាលជំងឺផ្ដាសាយទេភាគច្រើនបងប្អូនដែលមានជំងឺផ្ដាសាយធំហ្នឹងគាត់ភាគច្រើនគាត់គឺសំដៅចង់ប្រើថ្នាំផ្សះដើម្បីឲ្យវាឆាប់ជាមានលក្ខខណ្ឌពីរសម្រាប់ក្នុងការព្យាបាលជំងឺនេះគឺថាតាមពិតជំងឺផ្ដាសាយគឺមិនត្រូវការថ្នាំផ្សះដើម្បីធ្វើការព្យាបាលជំងឺផ្ដាសាយទេលុះត្រាតែមានករណីដែលជំងឺផ្ដាសាយដែលធ្វើឲ្យយើងក្តៅខ្លួននឹងវាអស់បន្លាយលើសពី7ថ្ងៃលើសពី7ថ្ងៃពី5ទៅ7ថ្ងៃវានៅតែក្តៅសីតុណ្ហភាពរបស់ខ្លួនសរីរាង្គរបស់យើងនឹងវាមិនចុះថយអាហ្នឹងគួរតែទៅជួបវេជ្ជបណ្ឌិតដើម្បីពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យឲ្យបានត្រឹមត្រូវតើគួរត្រូវធ្វើការប្រើថ្នាំផ្សះឬក៏អត់ប៉ុន្តែជាធម្មតាជំងឺផ្ដាសាយធម្មតាជំងឺដែលក្នុងរយៈពេល2 3ថ្ងៃដំបូងដែលក្តៅ38 39អង្សាហ្នឹងបងប្អូននេះតាមវិទ្យាសាស្ត្រមិនតម្រូវឲ្យយើងប្រើថ្នាំផ្សះទេហ្នឹងហើយគ្រាន់តែយើងធ្វើការព្យាបាលនៅរោគសញ្ញាតែប៉ុណ្ណោះអត់មានប្រើថ្នាំផ្សះទេបើសិនជាត្រឹមតែផ្ដាសាយធំក្នុងដំណាក់កាលដំបូងអញ្ចឹងហើយយើងទៅប្រើថ្នាំផ្សះនៅពេលដំបូងហ្នឹងអាហ្នឹងជាហានិភ័យមួយគឺថាយកសាំងទៅចាក់នៅលើភ្លើងហើយ
ហ្នឹងហើយព្រោះថាថ្នាំផ្សះគឺជាប្រភេទថ្នាំគេហៅថាកបិតមុខពីរពេលដែលយើងប្រើទៅធ្វើឲ្យសរីរាង្គកាយរបស់យើងប្រព័ន្ធការពាររបស់យើងក៏វាធំថយចុះដែរគឺដោយសារផលប៉ះពាល់ side effect របស់ថ្នាំផ្សះហ្នឹងដែរដូច្នេះរាង្គកាយរបស់យើងធ្វើការធ្វើច្រោះនៅតាមថ្លើមតាមកលៀនតាមអីហ្នឹងធ្វើឲ្យរំខានដល់សរីរាង្គរបស់យើងទៀតដោយសារយើងមិនចាំបាច់ក្នុងការប្រើថ្នាំផ្សះទី2ទៀតបងប្អូនមួយចំនួនគាត់តែងតែគិតថាបើផ្ដាសាយធំបើសិនជាមិនប្រើថ្នាំផ្សះមិនបាត់ជួនកាលទៅនេះជាការយល់ច្រឡំមួយធម្មតាផ្ដាសាយតែ6 7រហូតទៅដល់10ថ្ងៃយ៉ាងយូរផ្ដាសាយធំនឹងវានឹងបាត់ដោយខ្លួនឯងបើសិនជាសរីរាង្គរបស់យើងធម្មតាវាមិនមានរំខានដោយសារមេរោគផ្សេងផ្សេងវាអាចចូលមកក្នុងខ្លួនយើងត្រឹមតែមួយសប្តាហ៍ទៅ10ថ្ងៃរាងកាយរបស់យើងនឹងវានឹងត្រឡប់មកភាពដើមវិញបងប្អូនមួយចំនួនគាត់ទំតែចាប់ដើមក្តៅខ្លួនឈឺផ្ដាសាយធំនឹងទំបានរយៈពេល2ទៅ3ថ្ងៃគាត់ឃើញថាគាត់ក្តៅខ្លួនគាត់ក្អកគាត់ឈឺកខ្លាំងអញ្ចឹងគាត់នឹកឃើញថាប្រហែលត្រូវតែប្រើថ្នាំផ្សះទៅព្យាបាលជាជំនកាលនេះជារឿងមួយដែលគប់ជួនរបស់គាត់ពេលដែលគាត់ឃើញអញ្ចឹងអើចំពោះនៅអូស្ត្រាលីយើងចង់ប្រើថ្នាំផ្សះមិនមែនវិជ្ជាមណ្ឌលឲ្យយើងប្រើថ្នាំផ្សះព្រមព្រៀងទេធ្វើការពិនិត្យត្រឹមត្រូវមិនមែនចាប់ផ្ដើមព្រមឲ្យយើងប្រើថ្នាំផ្សះទេដូច្នេះបើសិនជាក្នុងប្រទេសមួយចំនួនដែលគ្មានការហាមឃាត់នៃការចរាចរនៅថ្នាំផ្សះយើងអាចទិញនៅតាម Pharmacy បានតាមចិត្តគាត់តែងតែទៅទិញថ្នាំផ្សះដោយខ្លួនឯងយកមកប្រើក្នុងលក្ខណៈព្យាបាលជំងឺផ្ដាសាយស្រាប់តែគាត់ផឹកទៅក្នុងរយៈពេលដល់ពេលគាត់ផឹកទៅតើមួយសប្តាហ៍ឬក៏8ថ្ងៃអីក្រោយគាត់ឃើញផ្ដាសាយរបស់គាត់នឹងបាត់ក្នុងចិត្តរបស់គាត់ថាអូឃើញទេនេះដោយសារការប្រើថ្នាំផ្សះហ្នឹងហើយបានគាត់បាត់តាមពិតរាងកាយរបស់យើងវាបាត់ដោយខ្លួនឯងទេមិនមែនដោយសារថ្នាំផ្សះហើយកាលណាដែលប្រើថ្នាំផ្សះស្រាប់តែយើងឃើញថាប្រើថ្នាំផ្សះហ្នឹងឃើញថាធូរហើយក្នុងរយៈពេល7 8ថ្ងៃក្រោយបាត់គាត់ឈប់ប្រើដោយកាលណាដល់គាត់ឈប់ប្រើដូច្នេះអាដុសដែលគាត់ប្រើថ្នាំផ្សះហ្នឹងធ្វើឲ្យរាងកាយរបស់គាត់ហ្នឹងផ្សាំជាមួយនឹងថ្នាំផ្សះហ្នឹងទៀតនេះជាហានិភ័យមួយគឺថាធ្វើឲ្យគ្រោះថ្នាក់ដល់រាងកាយរបស់ខ្លួនយើងដូច្នេះថ្នាំផ្សះបើយើងមិនប្រើគឺមិនប្រើបើសិនជាយើងបានជាប្រើហើយយើងត្រូវតែប្រើឲ្យវាចប់ចុងចប់ដើមគ្រប់នៅចំនួនដុសរបស់វាទៀតហ្នឹងបានធ្វើឲ្យរាងកាយរបស់យើងវាមិនផ្សាំជាមួយនឹងប្រភេទថ្នាំហ្នឹងណាហ្នឹងហើយដូច្នេះសរុបមកវិញសំណួរសួរថាតើផ្ដាសាយធំយើងគួរតែប្រើថ្នាំផ្សះឬក៏អត់ដំណាក់កាលធម្មតាគឺយើងមិនប្រើថ្នាំផ្សះទេបើសិនជាយើងមានអាការៈក្តៅហ្នឹងធម្មតាក្តៅត្រឹមដល់3ទៅ4ថ្ងៃវាចាប់ដើមមកកម្ដៅវានឹងថយចុះមកត្រឡប់មកពីដើមប៉ុន្តែបើសិនជាកម្ដៅរបស់យើង38 39 40ដឺក្រេហ្នឹងវាអស់បន្លាយពី5ថ្ងៃរហូតដល់7ថ្ងៃយើងគួរតែទៅជួបវេជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យពិភាក្សាជាមួយវេជ្ជបណ្ឌិតវាអាចយើងអាចប្រើថ្នាំផ្សះក្នុងករណីមួយដែលថាការក្តៅខ្លួនរបស់យើងនឹងវាមិនថយចុះលើសចាប់ពីថ្ងៃទី5ទី6ទី7ទៅនឹងវាមិនថយចុះទៅជួបវេជ្ជបណ្ឌិតធ្វើការពិនិត្យហើយគាត់អាចចេញវេជ្ជបញ្ជាដើម្បីឲ្យយើងប្រើថ្នាំផ្សះដើម្បីសម្លាប់ប្រភេទមេរោគមិនមែនសម្លាប់ថ្នាំផ្សះនឹងមិនមែនសម្លាប់ virus ទេណាថ្នាំផ្សះដើម្បីសម្លាប់ bacteria ដែលជាប្រភេទមេរោគឆ្លៀតឱកាសនៅគេហៅថាត្រីងៀតឆ្លៀតពងក្នុងពេលដែលយើងកើតជំងឺផ្ដាសាយធំហ្នឹងសរីរាង្គរបស់យើងកំពុងតែរវល់ប្រឈមជាមួយនឹង virus ធ្វើឲ្យប្រព័ន្ធការពាររបស់យើងហ្នឹងវាអត់គ្រប់
ងាយស្រួលនឹងធ្វើឲ្យប្រភេទបាក់តេរីផ្សេងផ្សេងហ្នឹងវាអធិចចូលមកក្នុងខ្លួនយើងហ្នឹងហើយគឺជាផលប៉ះពាល់មួយដែលក្រោយពីការកើតជំងឺផ្ដាសាយហ្នឹងវាធ្វើឲ្យយើងកើតជំងឺមួយទៀតប្រភេទបាក់តេរីផ្សេងផ្សេងដែលវាចូលមកធ្វើឲ្យរលាកសួតរលាកតងសួតរបស់យើងហ្នឹងអាហ្នឹងដំណាក់កាលហ្នឹងបានគេទៅជួបវេជ្ជបណ្ឌិតបានវេជ្ជបណ្ឌិតពិនិត្យត្រឹមត្រូវហើយបានគេឲ្យថ្នាំផ្សះយើងប្រើណាអាហ្នឹងក្នុងករណីហ្នឹងហើយបើសិនជាក្នុងករណីមួយចំនួនទៀតគេថាបើសិននិយាយឲ្យចំទៅថាបើសិនជាក្តៅខ្លួនវាលើសពី5ថ្ងៃឡើងទៅយើងគួរតែទៅជួបវេជ្ជបណ្ឌិតពិភាក្សាជាមួយវេជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យឲ្យបានត្រឹមត្រូវមុននឹងយើងប្រើថ្នាំផ្សះហ្នឹងហើយបាទជាទូទៅយើងអត់ត្រូវការប្រើថ្នាំផ្សះដើម្បីព្យាបាលជំងឺផ្ដាសាយទេជំងឺផ្ដាសាយយើងគ្រាន់តែព្យាបាលនៅរោគសញ្ញាបើសិនជាយើងក្អកយើងប្រើថ្នាំបន្ថយនឹងការក្អកបើសិនជាយើងក្តៅខ្លួនយើងអាចប្រើប្រភេទថ្នាំដើម្បីបញ្ចុះកម្ដៅដូចជា paracetamol លក្ខណៈហ្នឹងហើយដើម្បីធ្វើឲ្យរាងកាយរបស់យើងកុំឲ្យវាក្តៅខ្លាំងពេកហ្នឹងហើយបូករួមជាមួយនឹងបំពេញនៅអាហារបំពន់របស់រាងកាយរបស់យើងដូចជាយើងប្រើនៅគ្រប់ត្រូវតែបំពេញនៅជាតិទឹកឲ្យបានគ្រប់គ្រាន់ជាតិទឹកគឺសំខាន់មែនទែនក្នុងលក្ខណៈដែលយើងមានជំងឺផ្ដាសាយហ្នឹងរាងកាយរបស់យើងហ្នឹងត្រូវការជាតិទឹកជាតិទឹកកាលណារាងកាយរបស់យើងមានគ្រប់ជាតិទឹកនៅក្នុងសរីរាង្គបានន័យថាប្រព័ន្ធការពាររបស់យើងហ្នឹងមានវាកើននៅប្រព័ន្ធការពាររបស់យើងហ្នឹងវាអាចដឹកជញ្ជូននៅប្រព័ន្ធការឈាមរបស់យើងដឹកជញ្ជូននៅប្រព័ន្ធការពារហ្នឹងដើម្បីយកទៅវាយលុកជាមួយនឹងប្រឈមជាមួយនឹងប្រភេទ virus ដែលវាកំពុងតែនេះហ្នឹងដូច្នេះបងប្អូនត្រូវចាំការព្យាបាលជំងឺផ្ដាសាយធំហ្នឹងគឺថាទៀមទាឲ្យយើងត្រូវផ្គត់ផ្គង់ទឹកឲ្យបានគ្រប់គ្រាន់ក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងហើយជាមួយនឹងអាហារហូបចុកត្រូវទៀមទាឲ្យញ៉ាំឲ្យបាននៅបន្លែពណ៌ខៀវឲ្យបានច្រើនជាតិសរសៃឲ្យបានច្រើនជាមួយនឹងត្រូវគេងឲ្យបានគ្រប់គ្រាន់ទៀតដើម្បីឲ្យប្រព័ន្ធការពាររបស់យើងនឹងវាឆាប់ប្រឆាំងជាមួយនឹងជំងឺផ្ដាសាយធំនឹងបានហ្នឹងហើយដូច្នេះរាងកាយរបស់យើងគឺជារាងកាយមួយគឺថាអូតូម៉ាទិកគឺថាពូកែមែនទែនក្នុងលក្ខណៈមួយដែលគេថាសម្លាប់មេរោគវ៉ៃរ៉ាស់នឹងបានដោយខ្លួនឯងប៉ុន្តែវាត្រូវការសហការពីយើងដើម្បីជួយផ្គត់ផ្គង់នៅអាហារទាំងអស់ហ្នឹងអាហារបំពន់ហ្នឹងហើយដែលធ្វើឲ្យរាងកាយរបស់យើងជាពិសេសគឺថាអាហារដែលវាមានប្រភេទវ៉ៃតាមីន C ច្រើនហើយញ៉ាំផ្លែឈើដែលមានប្រភេទវ៉ៃតាមីន C ច្រើនដើម្បីបង្កើននៅប្រព័ន្ធការពារហ្នឹងហើយប្រព័ន្ធការពាររបស់យើងបានកាន់តែខ្លាំងហើយជាមួយនឹងបើសិនជាអាចបងប្អូនអាចទៅទិញប្រភេទវ៉ៃតាមីន C នៅតាម Pharmacy ហ្នឹងយើងមកប្រើហ្នឹងយើងមិនបាច់ប្រើការត្រូវការបញ្ជាក់បញ្ជាទេប្រភេទហ្នឹងឬក៏ប្រភេទវ៉ៃតាមីន C ម្យ៉ាងទៀតដែលគេដែលយើងប្រើចូលទៅគឺថាវាជួយពង្រឹងនៅប្រព័ន្ធការពាររបស់យើងហ្នឹងខ្លាំងកាន់តែខ្លាំងដើម្បីធ្វើការព្យាបាលជំងឺផ្ដាសាយធំហ្នឹងហើយបូករួមជាមួយនឹងការប្រើបើសិនជាបងប្អូនឈឺបំពង់កបងប្អូនគួរតែទៅទិញទៅថ្នាំសម្រាប់លាងបំពង់ករបស់យើងកពូមាត់ថ្នាំហ្នឹងវាមានច្រើនប្រភេទថ្នាំទឹកសម្រាប់ឲ្យយើងនេះហ្នឹងយើងយកមកយើងគ្រាន់តែដាក់ក្នុងមាត់របស់យើងហ្នឹងយើងកពូវារួចហើយ
យើងខ្ជាក់ចេញទៅដើម្បីលាងសម្អាតនៅបំពង់ករបស់យើងហ្នឹងដែលវាកំពុងតែឈឺហ្នឹងជៀសវាងប្រភេទមេរោគផ្សេងផ្សេងដែលវាអាចចូលទៅវាធ្វើឲ្យយើងហ្នឹងមានបាក់តេរីផ្សេងផ្សេងចូលទៅអាហ្នឹងកាន់តែមានហានិភ័យដូច្នេះធ្វើការសម្អាតបូករួមជាមួយនឹងបើសិនជាអាចយើងអាចប្រើនៅទឹកឃ្មុំជាមួយនឹងទឹកក្រូចឆ្មាលាយជាមួយនឹងទឹកក្តៅអ៊ុនៗយើងលាយទៅជាមួយនឹងយើងក្រេបបន្តិចបន្តិចក្នុងមួយថ្ងៃហ្នឹងបន្តិចបន្តិចដើម្បីផ្សាំផ្សាំបំពង់កយើងហ្នឹងព្រោះថាវីតាមីន C វាជួយបង្កើននៅប្រព័ន្ធការពារទឹកឃ្មុំហ្នឹងវាអាចជួយសម្លាប់នៅមេរោគដែលវានៅជុំវិញបំពង់ករបស់យើងហ្នឹងដូច្នេះទឹកឃ្មុំគឺថាមានប្រសិទ្ធភាពក្នុងការសម្លាប់មេរោគដូច្នេះយើងដាក់ទឹកឃ្មុំដើម្បីនឹងក្រេបបន្តិចបន្តិចទៅមិនមែនលេបផឹកចូលក្នុងកពោះហ្នឹងដើម្បីផ្សាំផ្សាំនៅបំពង់កយើងហ្នឹងដូច្នេះត្រូវការទៀមទាឲ្យយើងបំពេញជាតិទឹកប្រភេទវីតាមីនជាពិសេសគឺវីតាមីន C ជាមួយនឹងវីតាមីន D ហ្នឹងហើយដូច្នេះបងប្អូនអាចប្រើទៅវីតាមីន D ដូចខ្ញុំនិយាយខាងដើមអញ្ចឹងរាងកាយរបស់យើងវីតាមីន D គឺជាប្រភេទវីតាមីនមួយដែលជួយពង្រឹងនៅប្រព័ន្ធការពារនៅសរីរាង្គរបស់យើងហ្នឹងដូច្នេះយើងត្រូវតែទៅហាលថ្ងៃឲ្យត្រូវកម្ដៅថ្ងៃឬក៏បើសិនជាអាចយើងគួរតែទៅហ្វាមស៊ីទិញប្រភេទវីតាមីន D យើងញ៉ាំទៅដើម្បីធម្មតាបើសិនជាយើងកំពុងប្រាស្រ័យធំអញ្ចឹងយើងអាចពិសារវីតាមីន D ហ្នឹង2គ្រាប់ឬក៏3គ្រាប់ក្នុងមួយថ្ងៃហ្នឹងដើម្បីឲ្យវីតាមីន D ក្នុងរាងកាយរបស់យើងគ្រប់គ្រាន់នឹងវាជួយប្រព័ន្ធការប្រព័ន្ធការពារហ្នឹងឯងអូខេដូច្នេះនេះគឺជាវិធីក្នុងការព្យាបាលជំងឺផ្ដាសាយហ្នឹងគឺថាយើងអាច take care យើងបានដោយខ្លួនឯងតាមរយៈដែលយើងរក្សាខ្លួនយើងអានេះជារឿងមួយសំខាន់បំផុតរក្សាខ្លួនយើងឲ្យនៅគ្រប់កម្ដៅហ្នឹងហើយកុំឲ្យត្រជាក់នៅក្នុងពេលដែលយើងកំពុងផ្ដាសាយហ្នឹងបើមិនដូច្នេះយើងស្លៀកពាក់សម្លៀកបំពាក់មិនបានគ្រប់គ្រាន់ឲ្យបានកក់ក្ដៅធ្វើឲ្យរាងកាយរបស់យើងនឹងត្រជាក់កាលណាត្រជាក់ប្រភេទ virus នោះវាកាន់តែងាយនឹងអាចចូលមកក្នុងខ្លួនយើងបន្តទៀតបូករួមជាមួយនឹងប្រព័ន្ធការពាររបស់យើងដូចខ្ញុំនិយាយខាងដើមអញ្ចឹងកាលណារាងកាយរបស់យើងត្រជាក់ប្រព័ន្ធការពាររបស់យើងនឹងវាចុះខ្សោយកាលណាចុះខ្សោយមេរោគផ្សេងផ្សេងវាកាន់តែនេះធ្វើឲ្យអាការផ្ដាសាយរបស់យើងនឹងវាកាន់តែអស់បន្លាយកាន់តែយូរហ្នឹងហើយដូច្នេះពេលណាដែលយើងមានជំងឺផ្ដាសាយបងប្អូនកុំមើលរំលងត្រូវតែធ្វើយ៉ាងម៉េចឲ្យរាងកាយរបស់យើងនឹងគឺថាកក់ក្ដៅរក្សាកម្ដៅប៉ុន្តែក្នុងផ្ទះរបស់យើងឮថាខ្ញុំនិយាយថាឲ្យវាក្ដៅអញ្ចឹងជួនកាលទៅក្នុងផ្ទះយើងខំបើកម៉ាស៊ីនកម្ដៅឲ្យវាក្ដៅដើម្បីឲ្យប្រព័ន្ធការពារយើងខ្លាំងអីអញ្ចឹងអានេះក៏មិនត្រឹមត្រូវដែរគឺថាកាលណាដែលយើងបើក heater បើកម៉ាស៊ីនកម្ដៅខ្លាំងក៏ជារឿងមួយដែលធ្វើឲ្យរាងកាយរបស់យើងខ្សោយដែរយើងបើកត្រឹមតែក្នុងសីតុណ្ហភាពត្រឹមតែ22យ៉ាងច្រើន23ដឺក្រេគឺបានហើយកុំឲ្យវាក្តៅលើសហ្នឹងហើយកាលណាក្តៅខ្លាំងពេកធ្វើឲ្យរាងកាយរបស់យើងហ្នឹងវាហួតនៅកាន់តែបាត់ជាតិទឹកហើយកាលណារាងកាយរបស់យើងកាន់តែបាត់ជាតិទឹកធ្វើឲ្យប្រព័ន្ធការពាររបស់យើងកាន់តែចុះខ្សោយដោយសារអីដោយសារជាតិទឹករបស់យើងវាហួតតាមរយៈម៉ាស៊ីនកម្ដៅបងប្អូនមួយចំនួនគាត់បើកម៉ាស៊ីនកម្ដៅខ្លាំងណាបើកគាត់ស្វាមគាត់នឹកឃើញថាត្រូវតែបើកឲ្យក្តៅអញ្ចឹងបើកឲ្យក្តៅនឹងធ្វើឲ្យរាងកាយរបស់យើងនឹងកាន់តែចុះខ្សោយដូច្នេះបើសិនជាក្នុងផ្ទះយើងវាមិនសូវជាល្ងាទេមិនគួរតែមិនបាច់បើកម៉ាស៊ីនកម្ដៅក៏កាន់ល្អដែរធ្វើឲ្យរាងកាយរបស់យើងនឹងគឺថាស្រស់ស្រាយមានគ្រប់អុកស៊ីហ្សែនហើយជាមួយនឹងពាក់សម្លៀកបំពាក់ឲ្យបានកក់ក្តៅទៅគ្រប់គ្រាន់ហើយប៉ុន្តែបើសិនជា
យើងឃើញថាវានៅតែមិនគ្រប់គ្រាន់រឿងល្ងាអីចឹងត្រឹមបើកត្រឹម22 23 degree អាហ្នឹងគឺថាជារឿងមួយល្មមហ្នឹងកុំឲ្យក្តៅពេកបាទដូច្នេះតែប៉ុណ្្នឹងការព្យាបាលគឺតែប៉ុណ្្នឹងទេប៉ុន្តែតើធ្វើយ៉ាងម៉េចដើម្បីយើងការពារកុំឲ្យមានបញ្ហាផ្ដាសាយធំហ្នឹងគឺថាវិធីដែលល្អបំផុតគឺមានតែប្រើវ៉ាក់សាំងចាក់វ៉ាក់សាំងហ្នឹងហើយដូច្នេះបងប្អូនគួរតែទៅចាក់វ៉ាក់សាំងមុននឹងរដូវកាលអានេះគេភ្លូជំងឺភ្លូហ្នឹងគឺជាគេហៅថាជាជំងឺមួយដែលនៅតាមរដូវដូច្នេះយើងត្រូវតែចាក់វ៉ាក់សាំងមុនរដូវកាលដែលជំងឺភ្លូហ្នឹងវាកើតឡើងបាទនៅអូស្ត្រាលីចាប់ពីដើមខែ3ពាក់កណ្ដាលខែ3ហ្នឹងរដ្ឋាភិបាលនឹងមានវ៉ាក់សាំងខ្ញុំមិនគួរមិនចាំច្បាស់ថាតើដើមខែ3ឬក៏អីទេប៉ុន្តែក្នុងរង្វង់អស់ហ្នឹងខ្ទង់ពាក់កណ្ដាលខែ3អីហ្នឹងគឺថាប្រភេទវ៉ាក់សាំងហ្នឹងគឺថារដ្ឋាភិបាលនឹងចាប់ដើមឲ្យយើងចាក់ហើយហ្នឹងហើយដូច្នេះយើងគួរតែចាក់វ៉ាក់សាំងមុនពេលរដូវកាលមកដល់ហ្នឹងហើយហើយវិធីសំណួរសួរថាចុះចំពោះស្ត្រីមានផ្ទៃពោះតើយើងគួរចាក់វ៉ាក់សាំងឬក៏អត់ចំពោះស្ត្រីដែលមានផ្ទៃពោះការចាក់វ៉ាក់សាំងមានផលប៉ះពាល់ឬក៏អត់ចម្លើយធម្មតាគឺវ៉ាក់សាំងតិចឬក៏ច្រើនវាតែងតែមានផលប៉ះពាល់ហើយប៉ុន្តែបើស្ត្រីដែលមានផ្ទៃពោះភាគច្រើនមុននឹងគេចាប់ផ្ដើមមានផ្ទៃពោះគេនឹងមាន plan មួយគេថាគេមានកម្មវិធីការពារមុននឹងគេចាប់ផ្ដើមមានផ្ទៃពោះដូច្នេះគេលើកទឹកចិត្តត្រូវតែចាក់វ៉ាក់សាំងគ្រប់បែបយ៉ាងនៅមុនពេលដែលយើងចាប់ផ្ដើមមានផ្ទៃពោះដើម្បីជៀសវាងក្នុងការដែលយើងមានផ្ទៃពោះហើយបានយើងចាក់វ៉ាក់សាំងផលប៉ះពាល់តិចឬក៏ច្រើនទៅតាមប្រភេទវ៉ាក់សាំងនីមួយៗដែរហ្នឹងហើយអញ្ចឹងបានន័យថាវ៉ាក់សាំងយើងត្រូវតែចាក់នៅមុនរដូវកាលហើយសួរថាអ្នកណាខ្លះដែលមានអាចចាក់វ៉ាក់សាំងតាមមនុស្សនៅអាយុពីវ័យណាទៅដល់វ័យណាដែលយើងអាចចាក់វ៉ាក់សាំងគឺថាគ្រប់វ័យទាំងអស់ឲ្យតែទារកលើសពី6ខែឡើងទៅអាហ្នឹងយើងអាចកុមារពី6ខែឡើងទៅអាចចាក់វ៉ាក់សាំងភ្លូក្នុងការពារបានហើយដូច្នេះបើក្រោមគេមិនតន់ឲ្យយើងចាក់ទេនឹងពី6ខែឡើងទៅយើងមានសិទ្ធិក្នុងការចាក់វ៉ាក់សាំងហើយសួរថាចំពោះវ៉ាក់សាំងបងប្អូនកុំមើលរំលងតាមពិតទៅគឺវ៉ាក់សាំងហ្នឹងបើនៅអូស្ត្រាលីនេះគឺជាសំណាងដែរវាមិនថ្លៃទេហើយបើសិនយើងទៅចាក់ដូចជានៅ Lim Pharmacy គាត់មានអសតការី2ទៅ3អ្នកនោះសម្រាប់ប្រចាំដើម្បីធ្វើការចាក់វ៉ាក់សាំងដូច្នេះបងប្អូនបើសិនជាចង់ចាក់វ៉ាក់សាំងflu វ៉ាក់សាំងឬក៏អីហ្នឹងយើងបើតាមដែលខ្ញុំដឹងនៅ Lim Pharmacy គាត់អត់មានមិនបាច់ធ្វើការបុកទេហ្នឹងហើយយើងអាចចូលទៅគ្រាន់តែចង់ចាក់វ៉ាក់សាំងប្រាប់តែក្រុមការងារនៅក្នុង Pharmacy ទៅគេនឹងរៀបចំចាក់ឲ្យយើង direct នៅកន្លែងតែម្ដងហ្នឹងហើយដូច្នេះជាការចំណេញពេលហ្នឹងប៉ុន្តែបើនៅ Chemist Warehouse យើងធ្វើការ booking ហ្នឹងហើយធ្វើការ booking ហើយបើតាមខ្ញុំដឹងនៅ Lim Pharmacy គេមិនមែនផ្សាយពាណិជ្ជកម្មជូនគាត់ទេប៉ុន្តែខ្ញុំដឹងគាត់ចាក់ថោកជាងគេតែ1799 $18ទេណាហ្នឹងហើយចាក់វ៉ាក់សាំង flu ហ្នឹងហើយបើសិននៅឯ Chemist Warehouse $20ហ្នឹងហើយហើយបើសិនជាយើងចង់ចាក់តោះតែយើង booking ទៀតនោះបាទនេះប៉ុន្តែចំពោះនៅ Lim Pharmacy យើងអាចដាក់ទៅគឺថាអាចចាក់បាននៅក្នុងថ្ងៃតែមួយហ្នឹងហើយហើយការចាក់នឹងទៀតការចាក់ហើយ
គេទាមទារឲ្យយើងត្រូវយើងនៅនឹងកន្លែងហ្នឹងរងចាំតើ side effect របស់វ៉ាក់ស៊ីនហ្នឹងវាមានប៉ះពាល់អីឬក៏អត់ក្រោយពេលចាក់ហ្នឹងសុខការីក៏ដូចជាក្រុមការងារហ្នឹងគេនឹងឲ្យយើងនៅអង្គុយចាំក្រោយពេលដែលយើងចាក់ហើយហ្នឹងយ៉ាងតិចពី15ទៅកន្លះម៉ោងដើម្បីធ្វើការតាមដានឲ្យយើងបើសិនមានបញ្ហាអីគេជួយមានអន្តរាគមន៍ជូនយើងដើម្បីជាសុវត្ថិភាពនេះតាមផ្លូវច្បាប់ត្រូវតែដូចនេះឯងហ្នឹងហើយអូខេអញ្ចឹងតាមពិតទៅប្រធានបទនេះបើមុននឹងខ្ញុំចាប់ផ្ដើមនេះហ្នឹងគឺថាមានបងប្អូនយើងមួយចំនួនតែងតែផ្ញើសារមកសួរដែរសួរអំពីបញ្ហានឹងសួរច្រើនសំណុំពរអ្នកសំណុំពរក៏សំណុំពរហើយក៏សំណួរក៏នេះដែរហើយបងប្អូនមួយចំនួនក៏តែងតែសួរថាចេះតើខ្ញុំបាននិយាយមិញហើយតើកុមារអាយុប្រមាណដែលអាចចាក់វ៉ាក់សាំងបានហ្នឹងគឺថាលើសពី6ខែឡើងទៅគាត់អាចចាក់វ៉ាក់សាំងបានណាហ្នឹងហើយហើយជាមួយនឹងពិសេសបំផុតគឺថាបងប្អូនដែលមានអាយុមានឪពុកម្ដាយដែលគាត់មានជំងឺប្រចាំកាយអីហ្នឹងយើងគួរតែចាំក្នុងការជូនគាត់ទៅធ្វើការចាក់វ៉ាក់សាំងឲ្យបានទាន់ពេលវេលាមុនរដូវកាលនៃជំងឺផ្ដាសាយហ្នឹងរីករាលដាលហ្នឹងហើយអូខេហើយបងប្អូនមួយចំនួនគាត់យ៉ាបងប្អូនមួយចំនួនគាត់សួរថាចុះធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាកើតជំងឺផ្ដាសាយធំឬក៏ COVID ហ្នឹងហើយចម្លើយមានតែយើងធ្វើតេស្តមានប្រដាប់តេស្ត COVID ហ្នឹងបើសិនតេស្តទៅឃើញថា COVID អត់មាន COVID ទេអានឹងផ្ដាសាយធំហើយហ្នឹងហើយរោគសញ្ញារបស់វាហ្នឹងវាស្ដៀងគ្នាវាចំណុចពិសេសមួយគឺថាបើសិន COVID ធ្វើឲ្យយើងបាត់នៅគេថាក្លិនហិតក្លិនយើងអត់ស្ូវដឹងហិតអត់ធំក្លិនទេហ្នឹងហើយបើសិន COVID ធ្វើឲ្យយើងបាត់នៅខៀនវិញ្ញាណរបស់យើងហ្នឹងមិនអាចទទួលនៅក្លិនបានណាបាទហ្នឹងហើយហើយមួយទៀតក្នុងការបើសិនជាបងប្អូនមានជំងឺផ្ដាសាយធំហ្នឹងបើសិនជាក្នុងរយៈពេលពី7ទៅ10ថ្ងៃហើយបងប្អូននៅតែមានអាការៈក្តៅខ្លួនហើយជាមួយនឹងក្អកនៅតែក្អកខ្លាំងហើយក្អកហ្នឹងទៀតវាចេញមកដោយសារមានស្លេសហ្នឹងស្លេសហ្នឹងប្រភេទគុណភាពនៃស្លេសហ្នឹងជុំកៅទៅប្រភេទស្លេសហ្នឹងគឺវាមានពណ៌ផ្សេងផ្សេងគ្នាណាប៉ុន្តែបើសិនជាបងប្អូនខាមកស្រាប់តែឃើញស្លេសហ្នឹងពណ៌លឿងពណ៌ទឹកដោះគោឬក៏ពណ៌ខៀវឬក៏លាយជាមួយនឹងពណ៌លាវដូចថាមានពណ៌សូកូឡាអីចឹងអាហ្នឹងក៏ជាហានិភ័យមួយអាចដោយសារមានបាក់តេរីចូលទៅសន្ធប់អាហ្នឹងយើងគួរតែទៅជួបបញ្ជាក់បណ្ឌិតពិភាក្សាជាមួយបញ្ជាក់បណ្ឌិតដើម្បីធ្វើការទទួលព្យាបាលជំងឺដោយប្រើប្រាស់ថ្នាំផ្សះដើម្បីសម្រាប់នៅមេរោគបាក់តេរីដែលបន្តបន្សំក្រោយពីគេថាឆ្លៀតឱកាសហ្នឹងហ្នឹងហើយប៉ុន្តែបើសិនជាបងប្អូនមិនមាននៅមានក្អកមែនប៉ុន្តែកម្ដៅខ្លួនរបស់យើងមិនក្ដៅទេហើយជាមួយនឹងស្លេសដែលយើងខាមកហ្នឹងវាសសអន្តាយអន្តាយទេប៉ុន្តែវានៅតែក្អកអស់ម្ល៉េះពេលវែងបងប្អូនមិនគួរតែបារម្ភទេអាហ្នឹងគឺជាផលគេថាស្នាក់ស្នាមដែលបន្សល់ទុករបស់ប្រភេទ flu នឹងទេដូច្នេះវាគ្រាន់តែធ្វើឲ្យរំខានឲ្យបងប្អូនយើងអាចគ្រាន់តែប្រើថ្នាំបន្ថយនឹងការក្អកអញ្ចឹងទៅមួយរយៈទៅវានឹងបណ្ដាវានឹងបាត់ហើយដូច្នេះបើសិនជាខ្ញុំនិយាយម្ដងទៀតណាបើសិនជាកម្ដៅមិននៅបន្តនៅក្ដៅទេណារាងកាយរបស់យើងខ្លួនប្រណាំរបស់យើងវាអត់មានឈឺចុកចាប់ដូចមុនទេជាពិសេសបំផុតគឺកម្ដៅនឹងតែម្ដងបងប្អូនតាមដានគឺកម្ដៅខ្លួនបើសិនជាកម្ដៅខ្លួនរបស់យើងនឹងវាមិនក្ដៅទេក
ឺថាបានន័យថាយើងអត់មានផលប៉ះពាល់អំពីប្រភេទបាក់តេរីដែលឆ្លៀតឱកាសនឹងអត់មានចូលមកបានទេហ្នឹងហើយដូច្នេះយើងមិនគួរព្រួយបារម្ភទេការក្អកហ្នឹងគ្រាន់តែជាផលប៉ះពាល់មួយដែលបន្សល់ទុកនៅរបស់ប្រភេទផ្ដាសាយហ្នឹងទេហ្នឹងហើយភាគច្រើនមនុស្សភាគច្រើនគឺផ្ដាសាយធំច្រើនតែអស់ម្ល៉េះរហូតដល់2អាទិត្យឬក៏3អាទិត្យក៏អាចអ្នកខ្លះទៅដល់1ខែក៏មានដែរហ្នឹងហើយប៉ុន្តែដូចខ្ញុំនិយាយចឹងណាបើសិនជាកម្ដៅនៅតែក្ដៅហើយក្អកមានស្លេះដែលស្លេះពណ៌លឿងពណ៌ថ្នោតពណ៌អីហ្នឹងអាហ្នឹងបងប្អូនគួរតែប្រញាប់ប្រញាល់ទៅពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតដើម្បីធ្វើការព្យាបាលដោយប្រើថ្នាំផ្សះហ្នឹងហើយអរគុណបាទដូច្នេះប្រធានបទហ្នឹងក៏ខ្ញុំក៏មិនចង់និយាយឲ្យវែងឆ្ងាយដែរគ្រាន់តែខ្ញុំចង់ធ្វើយ៉ាងម៉េចឲ្យវាការនិយាយក្នុងឃ្លីបនីមួយៗនេះយើងកុំឲ្យវាវែងពេកខ្ញុំសង្ឃឹមថាក្រោយពីខ្ញុំនិយាយនេះបងប្អូនអាចយល់កាន់តែច្បាស់អំពីលក្ខណៈសម្បត្តិនៃជំងឺផ្ដាសាយហ្នឹងផ្ដាសាយធំហ្នឹងដូច្នេះយើងត្រូវការពៀខ្លួនរបស់យើងយ៉ាងល្បីម៉េចដើម្បីជៀសវាងក្នុងការកើតជំងឺផ្ដាសាយហ្នឹងហើយបើសិនជាកើតហើយយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យយើងឆាប់បានគឺថាខ្ញុំគ្រាន់តែសង្ខេបឡើងវិញថាត្រូវតែលើយ៉ាងម៉េចរក្សាខ្លួនប្រាណរបស់យើងនឹងឲ្យបានកក់ក្ដៅហ្នឹងហើយកុំឲ្យវារងាដើម្បីពង្រឹងនៅប្រព័ន្ធការពារខ្លួនរបស់យើងនឹងឲ្យបានខ្លាំងទី2ផ្គត់ផ្គង់ជាតិទឹកឲ្យបានគ្រប់គ្រាន់ទី3ត្រូវប្រើនៅអាហារបំពន់អាហារដែលមានជីវជាតិដូចជាបន្លែគ្រប់មុខញ៉ាំឲ្យបានច្រើនទី3យើងត្រូវធ្វើការបើសិនជាក្អកអីយើងត្រូវទិញប្រភេទថ្នាំដែលក្អកនឹងឲ្យបន្ថយការក្អកនិយាយរួមទៅគឺថាព្យាបាលតែរោគសញ្ញារៀនជាមួយនឹងប្រើថ្នាំបំថយបំបត្តិការចុកចាប់ជាមួយនឹងបញ្ចុះកម្ដៅដូចជាប៉ារ៉ាសេតាមុលនឹងឲ្យ2គ្រាប់ទៅ4ម៉ោងម្ដងនឹងឲ្យ4ម៉ោង2គ្រាប់4ម៉ោង2គ្រាប់នឹងទៅដើម្បីកាត់បន្ថយកុំឲ្យរាងកាយរបស់យើងវាឈឺចុកចាប់សាច់ដុំខ្លាំងពេកកុំឲ្យកម្ដៅក្តៅខ្លាំងពេកអញ្ចឹងទៅគឺថាតែមួយរយៈ6ទៅ7ថ្ងៃក្រោយមកបងប្អូននឹងទទួលបាននៅសុខភាពរឹងមាំឡើងវិញហើយហ្នឹងហើយអូខេដូច្នេះប្រធានតំបន់ក្នុងថ្ងៃនេះយើងគ្រាន់តែនិយាយទៅប៉ុណ្្នឹងគ្រាន់តែចង់ឲ្យដឹងបងប្អូនទាំងថាតើជំងឺផ្ដាសាយហ្នឹងយើងគួរតែប្រើថ្នាំផ្សះឬក៏អត់អាហ្នឹងជាចំណុចមួយដែលខ្ញុំនិយាយហើយនិយាយទៀតខ្ញុំមិនចង់ឲ្យបងប្អូនខ្លាយទៅជាជនរងគ្រោះមួយក្នុងការប្រើប្រាស់ឱសថដែលមិនត្រឹមត្រូវដោយសារតែយើងផ្ដាសាយធំផ្ដាសាយធម្មតាយើងទៅប្រើដល់ថ្នាំផ្សះអានឹងធ្វើឲ្យរាងកាយរបស់យើងមានផលប៉ះពាល់ជាពិសេសធ្វើឲ្យយើងផ្សាំជាមួយនឹងប្រភេទថ្នាំផ្សះនឹងទៀតដល់ពេលថ្ងៃណាមួយយើងមានជំងឺដែលបង្កឡើងដោយសារប្រភេទបាក់តេរីរាងកាយរបស់យើងប្រើថ្នាំផ្សះវាអត់មានប្រសិទ្ធភាពអានឹងហើយដែលជាបញ្ហាធ្វើឲ្យយើងប្រឈមនៅថ្ងៃក្រោយដូច្នេះអ្វីដែលយើងអាចជៀសវាងបានគឺជៀសវាងក្នុងការប្រើប្រាស់ថ្នាំផ្សះដោយមិនមានការអនុញ្ញាតពីវេជ្ជបណ្ឌិតត្រឹមត្រូវហ្នឹងហើយអូខេ